ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសត្រឡប់មកជួបគ្នាជាថ្មីនៅអត្តបទព័ត៌មានថ្មីមួយចាសក្រុមចំណងជើងថាក្តៅក្តៅលោកហេងឡុងទីបំផុតចេញមុខធ្វើសន្និសីទកាសែតបកស្រាយរឿងស្នេហាត្រីកោណហើយចាសមហាជនជាច្រើនបានជ្រាបដឹងហើយចាសរឿងរ៉ាវតាក់ទងទៅនឹងអ្នកនាងធីសវណ្ណថានិងលោកផែសវណ្ណរិទ្ធដែលចាប់តាំងពីថ្ងៃរៀបមង្គលការរបស់អ្នកទាំងពីររួចមកក៏ស្រាប់តែផ្ទុះរឿងនារីម្នាក់ឈ្មោះចារិយាបានទូរស័ព្ទទៅកាន់លោកហេងឡុងនឹងបានចេញមុខអះអាងថាខ្លួនជាប្រពន្ធរបស់លោកផែសវណ្ណរិទ្ធរហូតធ្វើឲ្យមានការផ្ទុះកក្រើកពេញបណ្ដាញសង្គម Facebook ចាយ៉ាងណាមិញជុំវិញករណីខាងលើនេះដែរមិនទាន់មានការបញ្ជាក់ឲ្យដឹងច្បាស់ថាជាការពិតឬយ៉ាងណានៅឡើយនោះទេខណៈដែលភាគីទាំងសងខាងដែលមានលោកផែសវណ្ណរិទ្ធធ្លាប់បានធ្វើការបដិសេធចំណែកឯកញ្ញាចារិយាចាដែលជានារីចេញមុខអះអាងនោះនៅតែបន្តជំហររបស់ខ្លួនថាជាការពិតនឹងបានមានការទម្លាយនៅរូបថតនិងប្រវត្តិរឿងរ៉ាវជាច្រើននោះដែលឡាយអ្នកនាងធីសវណ្ណថាភរិយាលោកផែសវណ្ណរិទ្ធចាដែលទៅតែរៀបមង្គលការថ្មីថ្មីនេះក៏បានស្នើដល់លោកហេងឡុងឲ្យមានសន្និសីទកាសែតសួរដេញដោលទល់មុខគ្នានៅថ្ងៃនេះដើម្បីបង្ហាញការពិតដល់មជ្ឈដ្ឋានមហាជនក៏ដូចជាស្វែងរកយុត្តិធម៌ជូនដល់ស្វាមីខ្លួនដែលកំពុងតែមានការចោទប្រកាន់នេះជាស្ដែងលោកហេងឡុងដែលកាលពីម្សិលមិញនេះក៏បានឆ្លើយតបទៅកាន់អ្នកនាងធីសវណ្ណថាវិញថាខ្ញុំឯកភាពតាមការស្នើរបស់ប្អូនស្រីធីសវណ្ណថាធ្វើសន្និសីទកាសែតរួមគ្នាសួរដេញដោលទល់មុខគ្នាតែខ្ញុំសូមការយោគយល់ពីប្អូនស្រីថ្ងៃនេះខ្ញុំរៀបចំមិនទាន់ទេខ្ញុំស្នើធ្វើសន្និសីទនៅថ្ងៃស្អែកទី6ខែវិច្ឆិកាវេលាម៉ោង6ល្ងាចនៅសមាគមសិល្បករខ្មែរផ្លូវ608ខណ្ឌទួលគោករាជធានីភ្នំពេញលេខទូរស័ព្ទ017990332យ៉ាងណាមិញគណៈពេលនេះសន្និសីទកាសែតបានមានការចាប់ផ្ដើមហើយពេលនេះលោកហេងឡុងបានធ្វើការឆ្លើយតបទៅកាន់សារព័ត៌មានក្រុមទូចាសសំទោសក្រុមការទស្សនាពីមជ្ឈដ្ឋានមហាជនជាច្រើននៅលើបណ្ដាញសង្គម Facebook ទូទាំងប្រទេសចាចឹងតទៅនឹងអត្ថបទដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel នេះខ្ញុំផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា